ខ្ញុំនេះសួរបងប្អូនបងប្អូនមានតែសុខសប្បាយទេចា៎អាពេលព្រឹកនេះខ្ញុំស្លាប់មុនជាមួយបាយសហើយនៅកន្លែងបន្តិចទៅហើយនឹងទឹកត្រីបន្តិចមកចា៎មកមកញ៉ាំជាមួយនេះខ្ញុំអរគុណអរគុណច្រើនបងប្អូនជម្រាបបាយបាយ